ទៀតលោកទេសថាធ្វើបុណ្យនឹងព្រះអរហន្តបានបុណ្យច្រើនណាស់ធ្វើបុណ្យនឹងម្ដាយក៏បានបុណ្យច្រើនដែរឮតែគេថាអញ្ចឹងហើយអត់បញ្ញានោះព្រោះសុតមយបញ្ញាស្ដាប់ហើយចាំចាំហើយយល់សិនបានទៅបដិបត្តិកើតទៅបដិបត្តិថាតើត្រូវទុកដាក់ម្ដាយត្រូវបង្រើម្ដាយរបៀបម៉េចណាព្រោះស្ដាប់ហើយត្រូវឆ្លងការយល់បានទៅបដិបត្តិកើតឮគេថាធ្វើបុណ្យនឹងព្រះអរហន្តបានបុណ្យច្រើនធ្វើបុណ្យនឹងម្ដាយបានបុណ្យច្រើនខ្ញុំលើកឧទាហរណ៍អញ្ចេះទេណាបើសិនណាជាមានព្រះអរហន្តមុនតាមនឹងគេថានឹងព្រះអរហន្តហ្នឹងប្រហែលជន់ព្រះអរហន្តងាប់ពួកអីពួកចង់បានបុណ្យសត្វតំនឹងអាក្រក់ទៅធ្វើបុណ្យមិនបានបុណ្យពួកធ្វើបុណ្យដើម្បីឲ្យចិត្តស្អាតធ្វើបុណ្យដើម្បីឲ្យអាក្រក់ណាពួកតែចង់បានខ្លួនឯងពេកឡើងជន់គេជន់ឯងទៅដាក់បាតណាឃើញទេអាក្រក់ហ៎ហើយបើអ្នកនៅឈរពីមុខគេណោះត្រូវបានដាក់មុនគេលោកអាសូរសត្វលោកដែលអវិជ្ជាណាលោកងាកកិច្ចចេញមកទុកឲ្យគេដាក់បាតបានមុនស្រាប់តែដាក់បាតបានមកវិញចេញវិញថាហែងមិញអត់មានដាក់បាតបានទេឥឡូវអញដាក់បានបាតឃើញហ៎អញបានបុណ្យច្រើនជាងហែងហែងអត់បានដាក់សោះអាក្រក់ចង់ងាប់នោះហើយយើងមនុស្សល្អយើងថយមកក្រោយហើយហ្នឹងចិត្តរបស់យើងប្រសើរប៉ុណ្ណាបានបុណ្យបុណ្យគឺចិត្តណាមិនមែនពិធីការទេអារឿងចិត្តនេះអត់ស្គាល់អ្នកឯងពិធីការអ្នកឯងរៀបកតងខុសកតងត្រូវអត់មានអីទាំងអស់អត់ដឹងអីទាំងអស់អ្នកឯងចង់ធ្វើពិធីអីពិធីអីដូចភ្លើងអញ្ចឹងជាធម្មជាតិនេះខ្ញុំខ្វាក់ខ្វាក់ក៏លាកដែរភ្លើងហេខ្ញុំកូនក្មេងខ្ញុំកូនក្មេងក៏លាកដែរហេខ្ញុំមនុស្សឈួតមនុស្សឈួតក៏លាកដែរឲ្យតែឯងដើរជន់ភ្លើងអត់ស្គាល់ថាលោកយាយលោកតាធ្វើបុណ្យច្រើនបុណ្យតិចដែលលោកយាយសម្គាល់នោះអត់ដឹងទេបុណ្យគឺចិត្តស្អាតតែអ្នកឯងធ្វើខុសពីផ្លូវហ្នឹងអញអត់ដឹងពីព្រោះដូចលាបមុខអញ្ចឹងលាបមុខពណ៌ខ្មៅតែលាបមុខពណ៌ខ្មៅដើរទៅតាមផ្លូវយប់គេបុកម៉ាំងពួកអីពួកអធម្មជាតិខ្មៅហ្នឹងគេមើលមិនឃើញដល់ពេលយើងលាបមុខពណ៌សតែលាបមុខពណ៌សដើរទៅក្នុងហ្នឹងចាំងមកភ្លឺភ្លឺគេអត់សូវបុកទេវាជាធម្មជាតិដល់ពេលណាយើងធ្វើបុណ្យយូរចិត្តរបស់យើងស្អាតទៅស្អាតទៅទៅទីខ្ពស់ជាស្វ័យប្រវត្តិដល់ពេលយើងទៅធ្វើបុណ្យដែលសម្គាល់ថាបុណ្យសប្ងៃនោះទៅកឹកកកកកប៉ុន្តែចិត្តយើងកក្រិចវាអត់ស្គាល់អីទាំងអស់វាទៅទៅតាមដំណើររបស់វាទៅជាសត្វអបាយភូមិមន់ទាជ្រូកគោក្របីហ្នឹងទៅរួចសោយអស់កម្មដែលយើងបានសាងហ្នឹងត្រឡប់មកជាមនុស្សវិញមកដល់ពេលមកមនុស្សនេះពពុទ្ធលោកថាម៉េចទេតុលភញ្ចមនុស្សតាំងកូនឲ្យកូនកើតជាមនុស្សជារឿងកម្រណាស់កុំប្រមាថណាកូនកើតមកជាមនុស្សកម្រណាស់ពីព្រោះដេរឆានច្រើនណាស់ងាយនឹងចូលណាស់អ្នកកើតជាមនុស្សកម្រណាស់ព្រះសម្មាសម្ពុទ្ធទាំងអស់ត្រាស់ដឹងតែក្នុងជីវិតជាមនុស្សនេះឯងពីព្រោះមនុស្សមានអាល័យធម៌សញ្ញាខួរក្បាលនេះប្រកែណាស់ត្រាស់ដឹងនៅកន្លែងនឹងឯងអ្នកយកឱកាសដែលកើតមកជាមនុស្សអ្នកចំហចោលទៅទេដល់ពេលអ្នកស្លាប់ជួនកាលទៅដេរឆាន100 200ជាតិមុំតែមកជាមនុស្សវិញកូនឲ្យកូនតុលភញ្ចមនុស្សតាំងកើតជាមនុស្សកម្រណាស់អ្នកត្រូវសិក្សាឲ្យយល់នៅក្នុងពេលដែលអ្នកកើតជាមនុស្សមិនមែនធ្វើតែងឹតងល់អត់បានបុណ្យវាអត់បានបុណ្យពីព្រោះជាធម្មជាតិអ្នកត្រូវសិក្សាស្វែងយល់ពីព្រោះដំណើររួចទុកគឺដំណើរបង្កើនបញ្ញាដល់កំពូលសិក្សាយូរយូរទៅកាន់តែល្ងឹតដឹងតែពីយួរបាយទៅវត្តយួរបាយទៅវត្តអស់បាយអស់កម្លាំងអស់ពេលវេលាខ្ញុំប្រើពាក្យអាក្រក់បើស្នាជារួចខ្លួនគ្រាន់បើណាបើអត់រួចខ្លួនបាបទៅទៀតពួកវាប៉ោងអញវាប្រឡាក់មកអញនោះប្រឡាក់អាចង់នោះប្រឡាក់តណ្ហានោះត្រង់ចំណុចហ្នឹងលោកយាយលោកតាត្រូវគិតឲ្យមែនទែនខ្ញុំរាល់ថ្ងៃខ្ញុំបណ្ឌិតប្រជាពលរដ្ឋខ្លួនឯងដែរវិញអញ្ចឹងបានពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គថា5000ព្រះវស្សាទេត្រូវរលាយគេសួរថារលាយពីណាយេស៊ូចូលមកថាអត់ទេមកពីណាឧបាសកឧបាសិកាភិក្ខុហើយនិងភិក្ខុនីបំផ្លាញពធត្រង់ចំណុចហ្នឹងលោកយាយលោកតាគិតមើលមើលលោកថាអវិជ្ជានាំមុខដូចស្វាដែលខ្ញុំធ្លាប់និយាយអញ្ចឹងស្វាពេលណាគ្នាវាត្រូវលបួសអីបន្តិចហ្នឹងណាចាំមើលគ្នាវាមកជុំសួរសុខទុក្ខអាមួយមកដល់កេះមើលកេះសួរសុខទុក្ខកេះអាមួយមកកេះអាពីរមកកេះកេះតតែធ្លាយពវៀនងាប់បាត់អញ្ចឹងអវិជ្ជានាំមុខខ្លាខ្មុំឲ្យទៅយាមម្ចាស់កាន់លំហមួយចាំមើលតែឃើញរុយទុំដាក់ក្បាលម៉ាំងបែកក្បាលម្ចាស់ទៀតអ្នកស្រឡាញ់ពធព្រោះតែស្រឡាញ់ពេកប្រតិបត្តិទាំងល្ងឹតល្ងល់អាលាយពធទៅបាត់អត់ដឹងអីទាំងអស់វិញពពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គងើបឡើងដូចយកកបិតហ្នឹងកាត់អាសំណាញ់ពីងពីងនៅខាងលើហ្នឹងឲ្យអស់ត្មងណាប្រពៃណីទំនៀមទម្លាប់ទាំងឡាយមិនមែនរឿងពធទេឆ្ងល់កើតមកពីរឿងឆ្ងល់ហ្នឹងហ្មងអាម៉េចបានធ្វើអញ្ចឹងទៅកើតទៅឋានសួគ៌អាម៉េចបានធ្វើអញ្ចឹងទៅកើតទៅនេះកើតទៅនោះតែយើងជឿកន្លែងណារយល់មិនឃើញមានន័យថាយើងអវិជ្ជានៅកន្លែងហ្នឹងហើយយើងជឿថាអត់ធ្វើបុណ្យបច្ច័យ4បានបុណ្យទៅម៉ែមិនបានដឹងអវិជ្ជានៅកន្លែងហ្នឹងល្ងឹតពីឥឡូវល្ងឹតទៅមុខធ្វើស្អីក៏ដោយឲ្យសម្គាល់ឃើញថាម៉េចឲ្យសម្គាល់ឃើញថាភ្លឺពីឥឡូវចិត្តរបស់យើងក៏ជ្រះស្រឡះអ្នកដែលយើងធ្វើហ្នឹងក៏វាបានភោគផលអញ្ចឹងទៅហើយបើល្ងឹតពីឥឡូវទៅហើយល្ងឹតទៅមុខរយល់មិនឃើញមិនយល់កន្លែងណាគឺអវិជ្ជានៅកន្លែងនោះព្រះអង្គគ្មានរឿងមិនយល់ទេគ្មានរឿងជឿទេពីព្រោះរឿងជឿសុទ្ធតែរឿងផ្កាប់ផ្កាប់ចេះនៅក្នុងនេះមានអីខ្ញុំថាមានពេជ្រមួយលោកយាយជឿហ៎ហេអញជឿទេតំដាក់ដៃមិញមិនដែលអាណាមានទេថាហេលោកវាសនាកូនគេអ្នកមានប៉ុណ្ណឹងដែរគាត់មិនដែលនិយាយភូតទេមានសុទ្ធតែអត់ដឹងទាំងពីរអាជឿមិនជឿដល់ពេលប្រពន្ធលោកថាម៉េចទេតថាគតបង្រៀនឲ្យផ្ងាបាតដៃឡើងដល់ពេលផ្ងាបាតដៃលែងឆ្លោះគ្នាឈប់ឆ្លោះគ្នា រាល់ថ្ងៃមនុស្សឆ្លោះគ្នាព្រោះរឿងមិនដឹងអានេះថាងាប់ទៅកើតនរកអាមួយទៀតថាមិនកើតនរកអាមួយថាមកពីកាពីថាមួយទៀតថាហេអញមិនជឿវាមិនដែលកើតនរកសត្វតែមិនដឹងបានឆ្លោះគ្នាពពុទ្ធបង្រៀនយើងឲ្យដឹងរៀនឲ្យដឹងណាអញ្ចឹងបានដល់ពេលយើងរៀនយូរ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 ទៅយើងវិបស្សនាយើងដឹងទាំងអស់ផ្ងាបាត់ដៃដល់ពេលផ្ងាបាត់ដៃឡើងឆ្លោះកើតសទ្ធាជ្រះថ្លាក្នុងរឿងហ្នឹងពធគឺជាមេរៀននៃកិច្ចបដិបត្តិជីវិតដើម្បីបានសេចក្តីស្ងប់ដើម្បីឲ្យបានសេចក្តីស្ងប់បានវាតតែយល់អស់សេចក្តីឲ្យលីងលាត់តែហ្មងណាអត់មានរឿងជឿឬមិនជឿតែរឿងជឿនិងមិនជឿរឿងឆ្លោះគ្នាហើយអារឿងជឿមិនជឿរឿងសាសនាហើយធ្វើបុណ្យនឹងប្រសង់បានបានបុណ្យច្រើនខ្លួនឯងមិនយល់ទៅសួរប្រសង់សួរតែប្រសង់មិនបានដឹងលោកមិនបានដឹងអាងកពីពពុទ្ធរៀមបរិនិព្វានលោកប្រាប់រួចហើយកុំអាងកពីកុំអាងថានៅនឹងជាគ្រូរបស់ខ្លួនឯងកុំជឿព្រោះតែគេជាគ្រូរបស់ខ្លួនឯងកុំជឿព្រោះថានឹងគេអានមកពីគម្ពីរកុំជឿថានឹងជាពាក្យរបស់តថាគតប្រាប់រួចហើយណាសំបីតថាគតនៅរស់តថាគតមិនឲ្យជឿដែរព្រោះជឿវាអត់មានប្រយោជន៍គេសួរពុទ្ធតាធម៌នេះពិតធម៌នោះពិតធម៌មួយណាពិតតថាគតក៏ថាធម៌ពិតគេនោះតថាធម៌ពិតតើឲ្យខ្ញុំកណាជឿមួយណាទៅពុទ្ធលោកប្រាប់ថាម៉េចទេវាអត់សំខាន់រឿងជឿមិនជឿទេសំខាន់អ្នកស្ដាប់ពិចារណាទៅយល់អត់បើអ្នកយល់យកទៅបើអ្នកយល់ឃើញថាវាខុសកុំយល់ពីព្រោះពធរបស់តថាគតមានហេតុមានផលហេតុនិងផលស៊ីចង្វាក់គ្នាឧទាហរណ៍ថាបើតថាគតហូបបាយ2 3ចានតថាគតត្រូវប៉ោងពេញពោះអូហេតុផលត្រូវអូតថាគតហូបបាយ2 3ចានទៅប៉ោងឯពោះឆ្កែមិនបានហេតុផលអត់សមរម្យអញ្ចឹងធ្វើបុណ្យនឹងម្ដាយបានបុណ្យច្រើនហេតុអីនោះអូហេតុរកផលមិនឃើញអត់សមហេតុអត់សមផលវាអត់ប៉ុន្តែសួរតែហេតុអ្វីបានជាយើងធ្វើបុណ្យនឹងម្ដាយពីព្រោះផ្ទះគេក៏គេមើលម្ដាយគេដែរចែកគ្នាមើលទៅណាបើយើងឡើងទៅមើលម៉ែគេបានពីណាមើលម៉ែយើងអញ្ចឹងម្នាក់ម្នាក់ត្រូវមើលម៉ែរៀងខ្លួនប៉ុន្តែបើម៉ែហូបឆ្អែតហើយហួយម៉ែប្រសាទៀតទៅហួយម៉ែប្រសាទៀតទៅថៃបានប្រសាខ្ញុំឮគេថាធ្វើបុណ្យម៉ែបានបុណ្យច្រើនអាអ្នកជុំវិញក្រទាំងអស់ឲ្យបាយស៊ីទេពួកអីពួកឡើងរវល់ម៉ែចិត្តអាក្រក់ហ្នឹងហើយចិត្តអាក្រក់មានចិត្តបុណ្យឯណាលោកយាយលោកតាសម្គាល់តែចិត្តល្អចិត្តល្អគឺចិត្តបុណ្យខ្លួនជាមនុស្សចិត្តជាទេវតាទៅចតិនៅទីខ្ពស់ឥឡូវខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងបើលោកយាយលោកតាឆ្ងល់ត្រង់ណាសួរមកទៀតពីព្រោះថាធម្មទេសនាដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺការប្រាប់បង្ហាត់បង្ហាញបង្រៀនអមជាមួយការបញ្យលហើយបើយើងនិយាយពីរឿងសាសនាវិញបដៅណែនាំអប់រំអូសទាញអមជាមួយការបំភ័យបន្លាចបន្លំបំផិតបំភ័យគំរាមក្នុងរឿងកន្លែងសាសនាដល់ពេលរឿងពធអត់មែនចង់ទេអត់មានគំរាមទេចំណាំតែមើលប្រសងណាទេសនាអញ្ចេះលោកតាលោកយាយដឹងណាចូលក្នុងលក្ខណៈសាសនាយើងមិនត្រូវធ្វើអញ្ចេះទេយើងមិនត្រូវធ្វើអញ្ចោះទេអានឹងអប់រំហើយអានឹងសាសនាចូលរឿងសាសនាព្រោះសាសនារឿងតែបដៅហ្នឹងណាពុទ្ធទៅលោកបដៅយើងឲ្យចេះស្រឡាញ់ម៉ែឪម៉ែឪនឹងត្រូវមានព្រំវិហារធម៌ចំពោះកូនប៉ុណ្ណេះឥឡូវកូននឹងក៏ត្រូវមានព្រំវិហារធម៌ប៉ុណ្ណេះនេះរកស៊ីបានណាត្រូវទុកពីនៅផ្ទះ3ចេះធ្វើបុណ្យចេះអានឹងសកត់ក្បាលគេបដៅហ្នឹងអ្នកហែងត្រូវធ្វើអញ្ចេះហែងត្រូវធ្វើអញ្ចេះហែងត្រូវធ្វើអញ្ចេះអានឹងពៀនបដៅអានឹងនឹងសាសនាហ្នឹងពុទ្ធលោកអត់ដែលអញ្ចឹងទេលោកប្រាប់លោកបង្ហាត់លោកបង្ហាញលោកបញ្យលណែកូនណាកូនណែអានេះទឹកណាកូនណាទឹកនេះណាបើកូនឯងដាំណាវាអត់ឈឺពោះទេបើកូនឯងយកទៅដាំបាយលាយមួយបាយបានបើកូនឯងយកមកងូតទឹកអាហ្នឹងវាច្រាស់ខ្លួនយើងវាស្អាតខ្លួនយើងទឹកហ្នឹងណាប៉ុន្តែបើកូនយកទៅដាំក៏ក្តៅដែរបើកូនទុកវាត្រជាក់ណែកូនណាអានេះភ្លើងណាកូនណាភ្លើងបើកូនលូកដៃវាលាកណាកូនណាកូនឯងកុំអាលូកវាបើកូនឯងចង់ដឹងវាលាកមកលាកកូនឯងយកប៊ិចឬក៏យកស្អីទៅចលោវាអានឹងបើដាក់ក្បែរផ្ទះឆេះណាកូនប៉ិនបើដុតដាំបាយបានស៊ីណាកូននេះអានោះចង់កបិតណាកូនណាបើដាក់ជួឡើងលើចេះមុតហើយបើកូនឯងដាក់ចុះក្រោមចេះបានប៉ិនបើយកទៅហាន់បន្លែបានយកទៅធ្វើនេះធ្វើនោះកាប់អស់បានកូនឯងយកទៅចាក់ពោះគេមុតណាកូនណារួចទុកទៅនឹងហើយធ្វើអីធ្វើទៅហើយធ្វើអីទៅទៅមនុស្សជាប់នឹងប្រយោជន៍វាមិនដែលទៅជន់ភ្លើងទេពុទ្ធលោកបង្ហាត់បង្ហាញប្រាប់បង្រៀនអមในការបញ្យលដល់ពេលសាសនាពៀនបដៅអប់រំពួកអីកលេសកលេសយើងចង់ហ៎កូនយើងមិនអប់រំហែងត្រូវធ្វើចេះហែងត្រូវធ្វើចេះព្រោះកលេសចិត្តយើងចង់មិនស្កត់ព្រោះសាសនាសរសេរដោយពួកបឋមជនអញ្ចឹងពួកលោកកិយៈចិត្តអញ្ចឹងចិត្តនៅតណ្ហាដល់ពេលពុទ្ធព្រះបរមគ្រូចិត្តលោកសមុទ្រឆេតហើយចិត្តលោកទៅនិព្វានលោកមានចង់ឯណាអញ្ចឹងលោកប្រាប់លោកបង្ហាត់បង្ហាញបង្រៀនអមในការបញ្យលមនុស្សភ្ជាប់នឹងប្រយោជន៍លោកប្រាប់ពីប្រយោជន៍លោកប្រាប់ពីអត់ប្រយោជន៍លោកប្រាប់ពីទោសលោកប្រាប់ពីគុណរួចទុកឲ្យមនុស្សធ្វើត្រង់នោះដែលគេថាពុទ្ធមិនដែលអូសទាញណាទេលោកគ្រាន់តែប្រងៀនហើយដល់ពេលយើងវិញត្រូវតែចេះត្រូវតែចេះលោកបដៅចេះពុទ្ធលោកបដៅយើងលោកអប់រំយើងពុទ្ធលោកមិនដែលបដៅអប់រំពីណាទេលោកប្រាប់លោកបង្ហាត់បង្ហាញលោកប្រាប់ពីប្រយោជន៍លោកប្រាប់របៀបអត់ប្រយោជន៍បើអ្នកចង់បានស្អីតែថាគាត់ប្រាប់ខ្ញុំចង់បានអីខ្ញុំចង់បានសេចក្តីសុខក្នុងគ្រួសារអូបើចង់បានសេចក្តីសុខក្នុងគ្រួសារណែម្ដាយត្រូវមានព្រំវិហារធម៌ប៉ុណ្ណេះប៉ុណ្ណេះមួយកូនណាអាកូនមានព្រំវិហារធម៌មានចេះចេះមួយម្ដាយវិញណាណែប្តីត្រូវមានភារកិច្ចចេះប្រពន្ធត្រូវមានភារកិច្ចចេះណែឯងចង់បានសុខត្រូវធ្វើអញ្ចឹងតែថាគាត់គ្រាន់តែប្រាប់តាមិនអាចត្រូវតែធ្វើអញ្ចេះត្រូវតែធ្វើអញ្ចេះសំបីតែសម្លាប់ណាណែប៉ាណាហាមសម្លាប់ហាមអីណាអ្នកឯងចង់អីកូន ខ្ញុំអត់ចង់កើតនៅក្នុងទីទាបទេខ្ញុំចង់កើតនៅក្នុងទីពោះសុគតិភពអូចង់តថាគតប្រាប់ណាកុំបៀតបៀនជីវិតសត្វកុំចេះកុំចេះកុំចេះណាប៉ុន្តែអ្នកបៀតបៀនក៏បៀតបៀនដែរអត់មានប្រាប់ថាណាមិនត្រូវធ្វើអញ្ចឹងទេមិនត្រូវពុទ្ធលោកមិនដែលធ្វើអញ្ចឹងទេអានឹងលក្ខណៈរបស់សាសនាពុទ្ធលោកបង្រៀនប្រាប់បង្ហាត់បង្ហាញអមជាមួយការបញ្យលត្រង់កន្លែងហ្នឹងលោកតាលោកយាយយកទៅស្ដាប់ផ្ទៀងផ្ទាត់ជាមួយនឹងលោកទេសនាហើយផ្ទៀងមួយខ្ញុំផងឃើញលោកខ្ញុំហ្នឹងវាមនុស្សខូចឬក៏ខ្ញុំនិយាយខុសកុំចេះតែជឿតតែការយល់ហ្មង។